សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាបន្តិចអំពីការរៀនបកប្រែកសែតតាមអនឡាញណាបាទហើយថាតើយើងទទួលបានអត្ថប្រយោជន៍អំពីការរៀនបកប្រែកសែតតាមអនឡាញហ្នឹងមានអីខ្លះហើយខ្ញុំនឹងបង្ហាញត្រួសត្រាសអំពីអនឡាញ class ដែលខ្ញុំបើកបង្រៀនរាល់ថ្ងៃតាមអនឡាញបាទការបង្រៀនហ្នឹងគឺមាន3មុខទី1 grammar ទី2 newspaper ទី3គឺ writing skill អញ្ចឹងការចោះឈ្មោះរបស់បងប្អូនទាំងអស់គ្នារៀនបាន3មុខអូខេរៀនបាន3មុខទី1 grammar grammar ហ្នឹងខ្ញុំនឹងបញ្យលត្រួសត្រាសខ្លីៗអំពីចំណុច grammar នៅក្នុងលំហាត់ពីព្រោះជាទូទៅនៅថ្ងៃច័ន្ទគឺយើងរៀនធ្វើលំហាត់ប៉ុន្តែមុននឹងបង្រៀនធ្វើលំហាត់ខ្ញុំបង្ហាញត្រួសត្រាសអំពីចំណុចវេយ្យាករណ៍បែបដែលពាក់ព័ន្ធទៅនឹងលំហាត់ហ្នឹងសិនអានេះរៀនថ្ងៃច័ន្ទចំណុចទី2គឺតាក់ទងពី newspaper class គឺយើងយកកាសែតក្នុងស្រុកនិងកាសែតអន្តរជាតិយកមកបកប្រែចែកជូនអ្នកទាំងអស់គ្នាហើយយើងនឹងទទួលបានអត្ថប្រយោជន៍អីខ្លះពីការបកប្រែកាសែតហ្នឹងទី1ពាក្យបងប្អូនចេះពាក្យទី2បងប្អូនចេះ clear ចេះសំណងប្រយោគចេះពីរបៀបរបបនៅក្នុងការសរសេរភាសាអង់គ្លេសបានត្រឹមត្រូវអូខេអានេះពាក់ព័ន្ធទៅនឹងការបកប្រែហើយជាទូទៅព័ត៌មានដែលយើងមកបកប្រែហ្នឹងគឺជាព័ត៌មានដែលថ្មីថ្មីទាន់ហេតុការណ៍ក្តៅក្តៅនៅក្នុងសង្គមដូចពាក់ព័ន្ធរឿងនយោបាយរឿងការបោះឆ្នោតរឿងបាក់ដប់រឿងបន់អំទូកឬបន់ភ្ជុំបិណ្ឌអញ្ចឹងរាល់ព័ត៌មានដែលចុះផ្សាយនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំយកមកបកប្រែចែកជូនអ្នកទាំងអស់គ្នានៅក្នុងថ្ងៃហ្នឹងតែម្ដងអញ្ចឹងអានេះពាក់ព័ន្ធទៅនឹងការបកប្រែមួយទៀតជារៀងរាល់ថ្ងៃសប្ដាហ៍បាទ newspaper យើងរៀនពីថ្ងៃអង្គារដល់ថ្ងៃព្រហស្បតិ៍អញ្ចឹងរៀន3ថ្ងៃអង្គារពុធព្រហស្បតិ៍បាទតទៅ writing skill គឺយើងរៀនសរសេរពីរបាស់ខ្មែរហ្នឹងទៅជារបាស់អង់គ្លេសថាតើគេសរសេររបៀបម៉េចអូខេបាទហើយយើងរៀនថ្ងៃសប្ដាហ៍អញ្ចឹងការសិក្សាថ្នាក់ online ហ្នឹងគឺមាន3មុខដែលយើងគ្រាន់តែចំណាយតែ10ដុល្លារក្នុងមួយខែទេប៉ុន្តែយើងរៀនបាន3មុខថ្ងៃច័ន្ទយើងរៀន grammar ថ្ងៃពុធអស់ថ្ងៃអង្គារដល់ថ្ងៃពុធយើងរៀនអីគេរៀនបកប្រែកសែតថ្ងៃសុក្រយើងរៀន writing skill សរសេរពីខ្មែរទៅអង់គ្លេសអញ្ចឹង3មុខបងប្អូនគ្រាន់តែបង់ត្រឹមតែ10ដុល្លារទេហើយខ្ញុំជឿជាក់ថារយៈពេល3ខែហ្នឹងបងប្អូនអាចមានសមត្ថភាពផ្នែកភាសាអង់គ្លេសឲ្យខ្ញុំមិនតនះអះអាងថា 100% ទេណាប៉ុន្តែពាក់ព័ន្ធទៅនឹងការបកប្រែអានកាសែតយ៉ាងម៉េចចាំមកហ្នឹងបងប្អូននឹងទទួលបានអូខេប្រសិនបើមិនមកអាចសាកសិនទៅហើយមួយទៀតពាក់ព័ន្ធទៅនឹងការរៀនហ្នឹងគឺយើងមានវីដេអូបាទ record ទុកនៅពេលរៀនមានថាពេលរៀនចប់នៅតាម online ដោយប្រើកម្មវិធី Zoom ហ្នឹងទៅបងប្អូនមានវីដេអូសម្រាប់មើលទៀតបាទអញ្ចឹង 100% បងប្អូននឹងទទួលបានចំណេះដឹងពីការរៀនបកប្រែកសែតហ្នឹងបាទហើយកុំភ័យអីឧបមាថាมันបានចូលរៀនរវល់ការងារអីយ៉ាងម៉េចយ៉ាងម៉ាមានវីដេអូនៅក្នុងហ្នឹងហើយបើសិនបើចង់ចោះឈ្មោះចូលរៀនត្រូវ pay money មុនហើយនេះលេខទូរស័ព្ទរបស់ខ្ញុំបាទហើយបងប្អូនចង់រៀនទី1បងប្អូនត្រូវ download កម្មវិធី Zoom បាទដាក់ Zoom នៅ App Store មកដាក់ថា Zoom យ៉ាងម៉េចបាទដាក់ Zoom meeting មកចាញ់ហើយបន្តមកទៀតបងប្អូនត្រូវធ្វើម៉េចទៀតបងប្អូនត្រូវតាក់ទងជាមួយខ្ញុំដើម្បីឲ្យខ្ញុំទាញបងប្អូនចូលទៅក្នុងក្រុមណាមួយហើយពាក់ព័ន្ធតាមម៉ោងសិក្សាមានម៉ោង2ដែល available បច្ចុប្បន្នគឺម៉ោង5 6ល្ងាចហើយនឹងម៉ោង9ម៉ោង10យប់អញ្ចឹងបងប្អូនហើសទៅម៉ោង1ណាដែលថាអាចណាបាទសម្រាប់បងប្អូនទាំងអស់គ្នាអូខេពាក់ព័ន្ធទៅនឹងថ្នាក់អនឡាញនឹងប៉ុណ្ណឹងហើយបើសិនមកមានចម្ងល់ត្រង់ចំណុចណាមួយហ្នឹងអាចខមមិនសួរនៅខាងក្រោមវីដេអូនេះបានខ្ញុំនឹងជម្រាបជូនទៅបងប្អូនទាំងអស់គ្នាវិញបាទអរគុណច្រើនជម្រាបលា